ឬនៅមិនទាន់ចាប់ទេខណៈអ្នកនាងមេងកពិចិន្តាបានចេញសារឆ្លើយតបទៅកាន់ភរិយារបស់លោកសុកសុភាពេលនេះមានអីភរិយារបស់លោកសុកសុភាបានឆ្លើយតបវឹងភ្លាមជាពិសេសនៅសំណួរដ៏រសើបទាំងនេះប្រិមត្តប្រកាសជាបានដឹងហើយចំនួនដ៏ក្តៅកគុករវាងអ្នកនាងមេងកពិចិន្តានិងភរិយារបស់លោកសុកសុភាគឺអ្នកនាងសារណាមកដល់ពេលនេះនៅមិនទាន់រលត់នៅឡើយទេដោយបានបង្ហោះសារផ្លែផ្កាឆ្លើយឆ្លងដាក់គ្នាទៅវិញទៅមកដោយឡែកនៅក្នុងសារមួយរបស់អ្នកនាងមេកពិចិន្តាបានធ្វើការឆ្លើយតបទៅកាន់អ្នកនាងសារណាជុំវិញការចោទប្រកាន់នេះនេះហើយអ្នកនាងក៏បានដាក់ជាសំណួរសួរទៅកាន់អ្នកនាងសារណាពាក់ព័ន្ធទៅនឹងរឿង3រឿងទី1សូមឲ្យអ្នកនាងសារណាបង្ហាញក្រដាស់លែងលះប្តីរឿងទី2ថាតើអ្នកនាងសារណាមានប្តីប្រមាណរាល់ថ្ងៃនឹងទី3រឿងស៊ីប្តីរបស់មិត្តភ័ក្តិនិងរឿងរ៉ាវជាច្រើនទៀតដែលអ្នកនាងមេងកពិចិន្តាបានសួរទៅកាន់អ្នកនាងសារណាដើម្បីចង់ដឹងចម្លើយដល់ឡាយចំពោះសំណួរនឹងការបកស្រាយយ៉ាងច្រើនរបស់អ្នកនាងមេងកពិចិន្តានៅពេលនេះបានធ្វើឲ្យអ្នកនាងសារណាដែលគ្រប់គ្នាស្គាល់ថាជាប្រពន្ធរបស់តារាសម្ដែងដ៏ល្បីឈ្មោះនិងជាតួឯកក្នុងរឿងទុំទាវនោះគឺតារាសម្ដែងលោកសុកសុភាអ្នកនាងក៏បានធ្វើការឆ្លើយតបភ្លាមៗមិនចាំយូរនោះទេដោយពាក្យចាស់ថាកុំទុកយូរនាំតែជួបប្អូនដែលនៅក្នុងនោះអ្នកនាងសារណាបានរៀបរាប់យ៉ាងវែងអន្លាយដូចនេះថាចំមេងកំសាកដល់ម្លឹងហើយចូលអត់ចូលតែចុចឡាច់ហើយទៅខំក្រៅសឹងវិញមែនសិតតែគីឡូឯងអត់ដល់សិតតែបន្ទូដៃវាមិនដែលណានាក៏ដឹងដែលថាច្រឹកមេងឯងនឹងចេះស្ដាប់គេចេះបន្ទូយើងនឹងរៀបរាប់ឲ្យអស់ទៀតយាយនិយាយមកខុសច្រើនណាស់តាណានាឡាយទាញណានាមុនយើងថាយើងស្បត់គិតថាមេងឯងនឹងដឹងខុសត្រូវហើយយើងអត់តបតច្រើនខែហើយយើងថាក្នុងការឡាយថ្មីថ្មីនេះតើថាយើងមុននឹងឡាយបានអុជធូបសុំដកពាក្យសម្បត្តិហើយព្រោះមនុស្សនេះអត់ឈប់បើគេល្អសូមឲ្យគេទទួលនៅអ្វីដែលល្អតើបើគេអាក្រក់មែនសូមឲ្យកម្មគេទទួលឃើញយ៉ាងតន់ហន់ហើយមិនទៀតមិនឡើយមេងឯងទាញយើងចូលទៀតហើយឡើងខុសពីមុនមិនស្ដាប់ក្នុងវីដេអូនេះទៅមេងអន្តងយើងឬក៏យើងអន្តងមេងឯងហើយមេងច្បាស់ទេថាយើងយកប្តីមិត្តបើយើងយកមែនមិនមែនសប្តាហ៍ថ្ងៃពួកយើងនៅរាប់អានគ្នាបានទេកុំភ្លឺតាមគេចាក់ពេកតិចងប់តែខ្លួនឯងចោះហើយចំអ្នកធ្វើប៉ះស្ពាល់វាច្រឡំថ្ងៃខែឆ្នាំកំណើតបងស្រីអ្នកអញ្ចឹងមានតែអ្នកឯងមករៀបការស្រុកគេនេះកាលពីឆ្នាំ1997ជាមួយនឹងប្តីទី1ដែលបានរៀបការមុនបងប្រុសម៉ង់ឃីមេងកុហកទូតអូស្ត្រាលីមែនអញ្ចឹងចាំស្អែកយើងនឹងប្តីទៅទូតអូស្ត្រាលីហើយបញ្ជូនពាក្យដែរនិយាយសារភាពនេះទៅគេហើយប្រាប់គេថាអ្នកនៅអូស្ត្រាលីនេះចាញ់បោកជ័យម្ដងទៀតហើយរឿងអាយុមានរូបថតរៀបការទៀតវើយតែឆ្ងល់ណាស់វើយមិនបានជាបងប្អូនជាឯងដឹងថាគេខាងខ្មែរធ្វើខុសតែមិនព្រមប្រាប់ឲ្យគេកែថែមទាំងសំងំយ៉ាងយូរទុកឲ្យទូតគេគិតថាមិនមែនជាបងប្អូនបង្កើតហើយខំកុហករួចដាក់ពាក្យការផងលែងលះផងតាមចិត្តជ័យឯងចង់កែប្រែម្លេះចំពោះបងកុសមានៅតែជាអ្នកថ្លៃថ្នូរក្នុងបេះដូងយើងកុំទាញគាត់ចូលហើយរឿងទៅដេកផ្ទះជ័យឯងដូចយើងធ្លាប់និយាយក្នុងកាឡៃគឺយើងបានយកបញ្ញើពីប្តីនាងទៅអូស្ត្រាលីនេះទៅឲ្យនាងដែរហើយពេលយើងទៅយាយឯងខំកាត់រោបអត់តន់រួចយើងមកឲ្យយើងពេលយើងកំងម៉ូតឲ្យកាត់ដូចយាយឯង
តែមិនត្រឹមមិនដូចមិនតាន់ហើយយកយើង100ដុល្លារនៅចាំទេកុំធ្វើភ្លឺចំនួននោះ100ដុល្លារថ្លៃណាស់យាយកាលឆ្នាំ90ជាងហើយយើងនៅម៉ានថ្ងៃកុំធ្វើដូចយើងនៅដល់ខែអីហើយពេលមកវិញយាយឯងធ្លាប់បានទទួលខោអាវដែលយើងស្លៀកពាក់ហើយចំនួន2ស្បោងពេលដែលយាយមកផ្ទះប្តីទី1ផ្ទះនោះបើយាយកុំក្បត់គេយកគេជាប់ពេលនេះតម្លៃ5លានដុល្លារឯណោះកុំទម្លាប់គម្រាមគេហើយមកចង់លេងល្បិចដាក់គេលេងជាមួយយើងវើយប្រយ័ត្នយើងទ្រាំលែងបានចេញទាំងអស់បាទនេះគឺជាអត្ថន័យសាររបស់អ្នកនាងសារិណាដែលបានឆ្លើយតបទៅកាន់អ្នកនាងមេកពុជិនដាបន្ទាប់ពីអ្នកនាងមេកពុជិនដាបានសាកសួរនៅសំណួរជាច្រើនដូចជាពាក់ព័ន្ធទៅនឹងការដែលអ្នកនាងសារិណាស្បត់ថានឹងលែងនិយាយអំពីរឿងអ្នកនាងមេកពុជិនដានិងឆ្លើយរឿងដតៃទៀតហើយក្នុងនោះចម្លើយដោយដែលបានជម្រាបជូននៅក្នុងអត្ថន័យសាររបស់អ្នកនាងសារិណាផ្ទាល់បានហើយយ៉ាងណាសង្ឃឹមថាអ្នកទាំងពីរនឹងរកតម្រុយមួយដើម្បីបញ្ចប់រឿងមួយនេះព្រោះសិតតាំងតែជាបុគ្គលល្បីល្បីដែរណាប្រិមិត្តហើយមិនចង់ឃើញពួកគាត់មានការឆ្លោះប្រកែកគ្នាទេបាទសង្ឃឹមថានឹងមានចំណុចរួមមួយដែលធ្វើឲ្យពួកគាត់ទាំងពីរបញ្ចប់នៅចំនួននេះដោយសន្តិវិធីបាទចំពោះអត្ថបទព័ត៌មាននេះដែរសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា